ឧបត្ថម្ភដោយ Corina by Ocos VO Electronic មានលក់និងបងរំលោះទូរស័ព្ទគ្រប់ប្រភេទនៅប្រទេសកូរ៉េសិប្បកម្ម Linta ផលិតប្រហិតសាច់គោទឹកហូរកាត់ផ្លូវរស់ដើរបិណ្ឌភ្ជុំចាប់ដូនតាយប់ទុំដើមសង្កាបិណ្ឌភ្ជុំឆ្នាំនឹងប្រលឹងមាសស្នាយទៅវត្តណាអាតាបងសុំទៅផងបន្ទី7ទីណាកលយានដូនតាចែកឋានដើររកនៅកូនចៅបន្ទី7ទៅគេស្វាយក្រើជួបជុំញាតិថាពូតឹងកុងសលហើយក្នុងមួយឆ្នាំបាន7វត្តដូនតាប្រកាសលោកតូតួផលឆៃអាយពពពរៀងរួសំកូនចៅស្គាល់សុខសាន្តរុងរឿងទឹកហូរកាត់ផ្លូវរស់ដើរបិណ្ឌភ្ជុំចាប់ដូនតាយប់ទុំដើមសង្កាបិណ្ឌភ្ជុំឆ្នាំនឹងប្រលឹងមាសស្នាយទៅវត្តណាអាតាបងសុំទៅផងបន្ទី7ទីណាកលយានដូនតាចែកឋានដើររកនៅកូនចៅបន្ទី7ទៅគេស្វាយក្រើជួបជុំញាតិថាអូតឹងកុងសលហើយក្នុងមួយឆ្នាំបាន7វត្តដូនតាប្រកាសលោកតូតួផលឆៃអាយពពពរៀងរួសំកូនចៅស្គាល់សុខសាន្តរុងរឿងហើយក្នុងមួយឆ្នាំបាន7វត្តដូនតាប្រកាសលោកតូត